กรอนแต่กัดก็เมียนใบรอยหกสปรามไงชั่วเตอร์กรอนแต่กัดก็เมียนใบรอยหกสปรามไงชั่วเตอร์เพียบจบใจนิปนดอยนโปลีอองฮิลชุมเฮียนติดดับชั่วเตอร์เพียบสนุกสดำแค่โตแลอัดกำบังในการพลัดประตูสเพียบอารมณ์เผลอเพลิดมุ้ยโตแลอัตนัยในเปียแถพลับโดสเพียบเพียซาสมั่งบันดอลกาปลายปลัวระบอทิดหรือธรรมโปลแนมวยปิทิดมวยแต่ทิดมวยติดอารมณ์เพลเพศกาปิดามลอยเชียสเพียแวะเพลชดบนใต้ชมแนดังแต่ตองหนึ่งเรื่องนี้มีนเนื้อมีนกำรัดเนื้อลอยสเพียแวะเพลชดนี่ชราแต่ซาบชอบแต่หนังไก่วิกะนั่งดอยซามนุชิชราแต่ตัวบานอัตโปลมันซ้ำร่มขนมกาสไวรอกจุ่มเนตดังเพลเพดเติบเฟอร์จัดกัดอากาศเตะอย่างคลั่งจมพัวไว้แดดเรียงกายสำแดงจึงบอกอารมณ์เพลเพดดอลปล่อยยาวเวชมีนใบประกาคือมวยกาเรซาบานเนปุจปงมนุปีกาเรซาบานเนสกพิบลอชิกาชีบามยางได้ขมีนเอาไว้เปรียบบานใบการพลับโดปีมนุษย์สามัญเตจีอัจฉริยะบุคคลโดยการพลับโดสภาวะในอารมณ์เพลเพศปีตุลาการพลับโดอารมณ์เพลเพศสิเรื่องธรรมดาในเงยสรูปุญญุลคือชื่อการพลับโดกำหนดปีการสำแดงเช่นตามระยะรูปกายเตจีระบบเสกจะได้ปรัชนาเพลเพศเชื่อเสกได้ปรัชนามแย่งดอกมินกำลังบ่มพอดระบบมนุษย์เนี่ยได้ตรึงกำลังปรัชนานิรุนชรานหนังมีนกุมเนตรสมัยเพียบคลาหานกาตังชัดเพียบมินเนี่ยหนังกุมเนตรชนัยประดับได้เหมือนทรบชูประเทศปีหมุนหมอกใบโตแหละเสกได้ปรัชนาเพลเพศเชื่อเสกได้ปรัชนาดอกคลังคลาโดยโฮดดอทเฟอร์ไอมนุษย์เฮียนยกชีวิตหนังเกชมูเติบโตดับใบเฟอร์ตามเสกได้ปรัชนานี้ในเปตระบาลเกกรุบกรองนังบ่งไว้แต่โรคตึกดาวเซงกำลังชุมรนดอกคลังคลานี่นังเนื้อตายมีนกำลังขนมกาสรมาสรมัยพีบคลาหันละหนึ่งละได้แอกปราชีกำลังไว้ชุมมีนดอกมีนอัตโปลขนมกาชนัยประดัดวันตะกามสลับปะอาชีพหรือโกดังแนมวยนังพีบสดุกสดำบุญตุลาขนมกาพลับโดกำลังเพลเพชรแชมบัตเตอร์มีนกำลังจัดได้เวียนหนังปอลในอัตโปลอย่างถมเทงสกเดย์ปรัชนาเพลเพศเมียนมอกตั้งปีกำเนิดไฮวีจิรุงทอมิชิตได้เยื่อเหมือนกลัวบดบังหรือกำชันเวียตีแต่กลัวโรควิธีดอสไรดอลเวียดำใบกายประยอยดอเรียงกายชัดนังวิญญาณระบบมนุษย์บ้าเหมือนเมียนกาดอสไรเอากำลังเพลเพศปลายคลายตะเชียวไว้เจตีสกเดย์ปรัชนานี่นังปราบปราเรียงกายเชียดำนอสไรพรำโตแหละยังไอ้กรุบกรองตักขนมตุ่นเละบานมวยระยะเป็ดโดยการสร้างตุ่มหนุบตักแต่ตีบมพดตักหนังโรคเพลย์เช่นอย่างขลุ่นไอ้ให้ยารำเพลย์เพชรดุยขี่ได้ยังไอ้กรุบกรองเวียบานมวยระยะปนน้อบนใต้ท้องมันชิดระบาดเวียนั่งบังคับเอาเวียโรคฉลองเช่นโดยขลุ่นไอ้ประชันบ่ามันตัวตัวบ้านกาพลับโดสับพิบไอ้คล้ายเชี่ยกำลังไว้ชิมแนมมวยตีเวียหนังสวายโรคเพลย์เช่นได้เมียนประหยัดติดชิงนี้เนี่ยสำนักล้อคือเนี่ยได้เราเคยวิธีบรรจัญญารำเพลเพศเอาคลายเชียร์ระบาดวิชมีนพรุ่งเนี่ยนุบ้านเราเคยอย่างถ่วยครูนไอ้คลายเชียร์ชาติเยาะบุกโกลรวดถึงหายประมุ่ยตุลาการสาวชิลภายในวิชาสบ้านบังไฮในกาปัดดุนี่มุ่ยบัวร้อได้ตัดตัวบ้านชกใจดัดทมเทงบ่มพอดคือฉินเนี่ยได้เมนกาอภิวัตเพลเพศกับปู่หรือฉินเนี่ยดังในศิลปะในกาพลับโดอารามนี่ปีบัวร้อได้ชกใจขนมกาสันซ้ำตรบสมบัติหนังเนี่ยดอละใบละบ้านภายในวันตะกรรมศิลปะอุตสาหกรรมสถาปัตยกรรมนั่งอาชีพเส้นสิ่งติดสแตมินอัตโปลระบบสตรีชื่อกำลังจุ่มรุ่งแตงอ๋อแกเราเคยพนักจิตศาสตร์นั่งประวัติศาสตร์กาปีปีปอนชนามุนบ้านมังหันถ่าก็ไหลหน้าก็ได้ได้เกเราเคยพอตั้งแต่ตรงนั่งหมุนลูกสตรีได้แต่ตัวบ้านจบใจพอตั้งลูกสแต่มังหันถ่าพวกแกมีแกอภิวัตเพลิดเพลิดขบัว
7ตุลาอารมณ์เพลเพชที่กำลังดอกคลังคลามันอายตุบสกัดมันโดยแก้บัญชบเรียงกายมันอายทเวชเลนะมนุยงก้าบาตรสิกาได้ปรัชนาในจุมรุ้นนังมีนกำลังดอกอัชชาโครงการเฟอร์ไว้มวยอัยสมรัฐก้าบายลปีกาปัดหายแนะนังยลปีสาระสำคัญระบบประโยคได้ในใหญ่ถ้าการพลัดโดสับเพียบในสิ่งใดปรัชนาเพลเพชหนึ่งไอ้เฟอร์เอาหมอนุเชียนเตอร์โรเพียบอัจฉริยะประมาณตัวแหล่อารามเพลเพชคือมีสมัติเพียบขนมกาเกิดแบบชนัยประดิษฐ์ในรวมชิมวยอย่างเสียดผ่องได้ตัวหมอนุหรือสัตว์ก็ดอยกาบากรบเป็นเพลเพชเตอร์บานบังพลังไฮนุประพบกำลังสำคัญขนมกาเฟอร์ไว้มวยหนึ่งบัดบ้องชื่อเหมือนแขนโดยชนะดำใบปีเศร้าได้เขินแทนยืงเรื่องได้ในใหญ่นี้จะกับปัดโจสังเกตเมื่อสัตว์ได้เกลียวหายมือโกชโมนนั่งสโลดโดยไม่โกมันตัวปีกรีบุ่ยการเกลียวหนึ่งเฟื่อยบัดบังสับเพียบชีบุรัชชโมลตัวใบชิดสัตว์เรื่องมนุษย์ชมในสิตรัยก็โดยขณีได้ประมุ่นตุลาชิดมนุษย์หนึ่งชลอยตอบชมพูวัฒน์ชมรุ่นได้เฟื่อยกาเชียร์โรลกช่วยครองกรมรถมุ้ยดอกปวดได้หาทาเพียบเคลียวคลากรมเนตรสมัยแบบชนัยประดิษฐ์สกดัยประธานดอกหลังคล้าละหนึ่งละกำลังจุ่มรุ่นชัดได้เมียนประตกรรมบอมพอดกึ่มุ้ยสกดัยประธานขนงกาบังหันเจนตามรอยแยะเพลเพดปีสกดัยสลังบ่อยสกดัยประธานดอกหลังคล้าชมพูเกตยูอำนาจหรือมีประบุญดันตรัยปรำมัตเพียบตัวชิเพจโดยคณีหรือขอคณีก็ดอยประมุยแก้สหกาบังการจิกรมมาสเตอร์ไมค์ระวิวมนุษย์วิเนอลังเตอร์อย่างชัดสนัดดำใบพาประยอยพลอยโลกหนึ่งชัดวิญญาณประปีอารามตัวร้องตกเวทนีรวมคณีโดยชีอารามระบอนเนี้ยแต่ตะเกะกลุ่มริมกลุ่มไฮประใบแก้แน่นอนขลุ่นไอประบุญแก้ภัยคลายดับเครื่องเงียนนังโสแรดับตัวแหลสิ่งใดปรัชนาขณะการสำแดงเช่นตามระยะเพลเพชชื่อกำลังจุ่มรุ่นดอกหลังให้วิ่งชื่อกำลังลำบงได้บังการอัตราลงช่วยระบอลล็อกครองคู่กับบ้านนั่งจุ่มรุ่นในการอำเภอตามเพลกายคลั่งบ่มพดกำลังจุ่มรุ่นประบายประกาศขังเลยเมื่อประบุญตุลาชื่อสภาวะบ้านปิดท่อเชียดนั่งชื่อกำลังวิจมีนชุมไหนปีประกาศเทียดชื่อกำลังวิจมีนกำลังจมรุ่นแตกดับขังเลือเรียบช่ำล่างนำใบใหญ่เนี่ยไอซักแซ่เปรียบเทียบประพบสำคัญเซ็งเซ็งระบอกกำลังจมรุ่นบ้านตามระยะการศักษานี้นั่งฟ่อยเนี่ยโยบานแทนอารามเพลเพชชื่อกำลังจมรุ่นพลัดชัดดอกคลางคลานังมินทามาปูอัชชาบมพดกู้เอาชมไหลการศึกษาเปรียบเทียบนี้จะมูลฐานดอสำคัญขนมกาบังฮันใหญ่เคยการปัดในปมโนลแดดโปรถาการโดสะพิบถ้ามาโปรเพลเพจหนึ่งถ้วยบุกุลุเชียนเตอร์โรเพียวอัชชาริยะบานดับมวยตัวแหล่ยื่นหมวกเมื่อถาตาเพียบอัชชาริยะมีนาไว้คลาโมนุอุดมวยจำนวนปรับถาโมนุอัชชาริยะกู้ชินเนตตกสาวแหวงบริโภคอาหารเพลย์នៅតែម្នាក់ឯងឆៃមនុស្សដតីចូលចិត្តយកគំរូតាមអត្ថន័យដែលល្អជាងនេះគឺអ្នកដែលរកឃើញវិធីបន្ថែមអត្រារំជួយនៃរលកគំនិតរហូតដល់អាចទំនាក់ទំនងនិងកំណត់ចំណេះដឹងដែលអត្រាការរំជួយធម្មតាមិនអាចចូលទៅដល់12ដុល្លារអ្នកលក់ដែលឈប់គិតខ្វាយខ្វល់នឹងរឿងផ្លូវភេទហើយគិតតែពីរឿងលក់ដោយភាពឃ្លាវខ្លានិងមោះមុតក្នុងគម្រិតដែលគេបានប្រើជាមួយនឹងគោលបំណងរបស់គេនោះមានន័យថាគេបានសម្រេចសិល្បៈនៃការផ្លាស់ប្ដូរកម្លាំងផ្លូវភេទស្រេចទៅហើយទោះបីជាគេមិនដឹងខ្លួនឬមិនដឹងក៏ដោយអ្នកលក់ភាគច្រើនដែលអាចផ្លាស់ប្ដូរកម្លាំងផ្លូវភេទបានច្រើនតែធ្វើបានដោយមិនដឹងខ្លួនថាកំពុងធ្វើឬមិនដឹងថាធ្វើបានដោយរបៀបណា13ដុល្លារភាពអច្ឆរិយៈកាត់ចេញពីវិញ្ញាណទី6បច្ចុប្បន្នគំនិតតាក់ទងនឹងវិញ្ញាណទី6ត្រូវបានគេទទួលស្គាល់ជាទូទៅហើយវិញ្ញាណទី6គឺជាគំនិតស្រមៃបែបច្នៃប្រឌិតហើយជាគំនិតស្រមៃដែលមនុស្សភាគច្រើនមិនធ្លាប់ប្រើសោះក្នុងមួយជីវិតរបស់គេឬប្រសិនបើប្រើគឺប្រើដោយចៃដន្យប៉ុណ្ណោះមានមនុស្សតិចណាស់ដែលតាំងចិត្តនឹងមានវត្ថុបំណងច្បាស់លាស់ក្នុងការប្រើសមត្ថភាពស្រមៃស្រមៃបែបច្នៃប្រឌិតនេះអ្នកដែលប្រើសកម្មភាពនេះដោយតាំងចិត្តហើយយល់ពីដំណើរការរបស់វាអ្នកនោះជាអច្ឆរិយៈបុគ្គល
14ตุลาสมรรถภาพក្នុងការកាត់ស្រមៃបែបឆ្នៃប្រឌិតមានទំនាក់ទំនងផ្ទាល់និងបញ្ញាដែលមានតែកំណត់របស់មនុស្សនឹងមានទំនាក់ទំនងជាមួយនឹងភាពវៃឆ្លាតគ្មានការកំណត់ទៀតផងការសម្ដែងទុកទាំងឡាយដែលមាននៅក្នុងសាសនានិងការរកឃើញផុសតាំងនៃការច្នៃប្រឌិតទាំងពួងសិតតែការចេញពីគំនិតស្រមៃបែបច្នៃប្រឌិតទាំងអស់15ដុល្លារនៅពេលគំនិតណាមួយលេចឡើងនៅក្នុងខួរក្បាលឬដែលយើងហៅថាប្រភពណូលនោះសិតតែការចេញពីប្រភពណាមួយខាងក្រោមនេះ1ភាពវៃឆ្លាតគ្មានដែនកំណត់2អគ្គសម្បញ្ញញ្ញៈដែលកត់ត្រាទុករាល់ហេតុការណ៍និងគំនិតដែលធ្លាប់ចូលមកក្នុងខួរក្បាលតាមរយៈវិញ្ញាណណាមួយក្នុងចំណោមវិញ្ញាណទាំង5 3ចេញពីខួរក្បាលអ្នកដតីដែលបញ្ចេញគំនិតឬ idea ដែលនៅសម្បញ្ញញ្ញៈ4បានពីឃ្លាំងតន្ត្រីដែលនៅក្នុងសម្បញ្ញញ្ញៈរបស់អ្នកដតីគ្មានប្រភពផ្សេងណាដែលយើងអាចទទួលបានគំនិតថ្មីថ្មីឬប្រភពណូក្រៅពីប្រភពខាងលើនេះទេ16ដុល្លារសមត្ថភាពក្នុងការកាត់ស្រមៃបែបច្នៃប្រឌិតមានប្រសិទ្ធភាពខ្ពស់លុះត្រាតែរលករំជួយក្នុងល្បឿនមួយខ្ពស់ដោយការជំរុញឬនៅពេលល្បឿនរំជួយនោះខ្ពស់ជាងគំនិតក្នុងពេលធម្មតានៅពេលខួរក្បាលត្រូវបានជំរុញដោយកម្លាំងជំរុញមួយក្នុងចំណោមកម្លាំងជំរុញ10ដែលបានពោរួយមកហើយជាលទ្ធផលគឺបុគ្គលនោះនឹងទទួលបានគំនិតដែលលើសពីធម្មតាធ្វើឲ្យពួកគេអាចមើលឃើញបានវែងឆ្ងាយនិងមានគុណភាពកាន់តែខ្ពស់ទៀតផងឧទាហរណ៍រឿងដែលកើតឡើងនៅពេលយើងកំពុងតែស្មឹងស្មាតដោះស្រាយបញ្ហាជំនួយឬបញ្ហាការងារវិជ្ជាជីវៈដែលយើងធ្វើជាប្រចាំ17ដុល្លារនៅពេលគំនិតត្រូវបានលើកកម្ពស់ទៅមួយកម្រិតទៀតដោយការជំរុញផ្នែកបញ្ញាណាមួយបុគ្គលនោះកំពុងស្ថិតនៅក្នុងសភាពដូចជាកំពុងអង្គុយនៅក្នុងយន្តហោះដែលអាចមើលទៅខាងក្រៅឃើញផុតជើងមេឃដែលធម្មតាយើងមិនអាចមើលឃើញនៅលើមេឃលើពីនេះទៀតនៅពេលគំនិតស្ថិតនៅក្នុងកម្រិតមួយកាន់តែខ្ពស់បុគ្គលនោះនឹងទទួលបានអិសរៈផុតពីរបស់ដែលហុំព័ទ្ធឬរបស់ដែលរារាំងទស្សនៈនិស្ស័យរបស់គេខណៈពេលដែលគេកំពុងគិតចង់បាននៅបច្ច័យមូលដ្ឋានក្នុងការរស់នៅរបស់គេគឺចំណីអាហារសម្លៀកបំពាក់និងទីស្នាក់អាស្រ័យបុគ្គលនោះនឹងរស់នៅលើលោកដែលគំនិតធម្មតាក្នុងជីវិតការងារប្រចាំថ្ងៃត្រូវបានកំចាត់ចោលយ៉ាងមានប្រសិទ្ធភាពប្រៀបដូចជាភ្នំនិងច្រឡងភ្នំផ្សេងៗទៀតដែលតែងតែជាឧបសគ្គចំពោះទស្សនៈវិស័យរបស់គេត្រូវបានឈូសរលើងនៅពេលគេនៅលើយន្តហោះដែលហោះខ្ពស់ដល់វេហា18ដុល្លារនៅពេលកម្រិតនៃគំនិតឡើងខ្ពស់សមត្ថភាពក្នុងការគិតស្រមៃនិងទទួលបានអិសរភាពពេញលេញផ្លូវសម្រាប់ការប្រតិបត្តិការរបស់វិញ្ញាណទី6នឹងបើកទូលាយក្នុងការទទួលយកគំនិត idea ផ្សេងៗដែលគំនិតទាំងនេះមិនអាចទទួលបានទេប្រសិនបើគេនៅក្នុងស្ថានភាពផ្សេងហើយវិញ្ញាណទី6នេះហើយដែលធ្វើឲ្យសមត្ថភាពរបស់អច្ឆរិយៈបុគ្គលខុសពីមនុស្សធម្មតាសមត្ថភាពក្នុងការគិតបែបច្នៃប្រឌិតនិងភ្នាក់ឡើងទទួលរលកផ្សេងៗដែលកើតឡើងក្រៅអគ្គសម្បញ្ញៈកាន់តែច្រើនការបើវាត្រូវបានប្រើប្រាស់ឲ្យធ្វើការកាន់តែច្រើនដោយការគិតនិងនិយាយនេះហើយដែលធ្វើឲ្យជាសមត្ថភាពនៃការគិតបែបច្នៃប្រឌិតកាន់តែអភិវឌ្ឍប្រសើរឡើង19ដុល្លារសភាវៈដែលយើងស្គាល់ថាជាសម្បញ្ញៈនោះនឹងធ្វើការបានគឺអាស្រ័យលើសមត្ថភាពរបស់វិញ្ញាណទី6តែម្យ៉ាងប៉ុណ្ណោះវិចិត្រករអ្នកនិពន្ធតន្ត្រីករនិងកវីដែលអស្ចារ្យសិតតែអាស្រ័យសម្លេងសិបខាងក្នុងឆ្លងកាត់តាមសមត្ថភាពក្នុងការគិតស្រមៃបែបច្នៃប្រឌិតរហូតក្លាយជាទម្លាប់ការគិតដែលអ្នកមានគំនិតស្រមៃមុតស្រួចដឹងជាទូទៅគឺគំនិតដ៏ប្រសើររបស់ពួកគេភាគច្រើនសិតតែបានពីប្រភពទាំងអស់20ដុល្លារមានវាគ្មិនដ៏អស្ចារ្យម្នាក់គាត់អស្ចារ្យទៅបានដោយសារតែគាត់បិទភ្នែកនិងអាស្រ័យសមត្ថភាពក្នុងការគិតស្រមៃបែបច្នៃប្រឌិតតែប៉ុណ្ណោះពេលសួរថាហេតុអ្វីបានជាគាត់បិទភ្នែកមុននឹងឡើងនិយាយគាត់ឆ្លើយថាខ្ញុំធ្វើដូចនេះក៏ដោយសារខ្ញុំនឹងនិយាយចេញពីគំនិតដែលចេញមកពីខាងក្នុងមួយក្នុងចំណោមអ្នកហិរញ្ញវត្ថុដែលទទួលបានជោគជ័យនិងល្បីល្បាញបំផុតនៅសហរដ្ឋអាមេរិក
ច្រើនតែមានទម្លាប់បិទភ្នែក2 3ម៉ោងមុននឹងសម្រេចចិត្តអ្វីមួយពេលសួរថាហេតុអ្វីចាំបាច់ធ្វើយ៉ាងនេះគេឆ្លើយថានៅពេលខ្ញុំបិទភ្នែកខ្ញុំអាចទទួលបានគំនិតពីប្រភពបញ្ញាដែលប្រសើរជាង21ដុល្លារ Elmer Arcade បានបង្កើតវត្ថុច្នៃប្រឌិតដែលបានចោះជាកម្មសិទ្ធិបញ្ញាជាង200ប្រភេទដោយការអភិវឌ្ឍនិងការប្រើសមត្ថភាពក្នុងការគិតស្រមៃវិធីសាស្ត្ររបស់គាត់ជាវិធីសាស្ត្រដ៏សំខាន់និងគួរឲ្យចាប់អារម្មណ៍សម្រាប់អ្នកដែលចង់ក្លាយជាអច្ឆរិយៈបុគ្គលនៅក្នុងបន្ទប់ពិសោធន៍របស់គាត់មានបន្ទប់មួយហៅថាបន្ទប់តាក់តងផ្ទាល់ខ្លួនដែលមានតុតូចតូចនិងក្តារទទេទទេមួយចំនួននៅពេលគាត់ចង់ប្រើកម្លាំងពីគំនិតស្រមៃបែបច្នៃប្រឌិតគាត់នឹងចូលទៅកាន់បន្ទប់នោះហើយអង្គុយលើតុបិទភ្លើងរួចតាំងសមាធិស្មឹងស្មាត់នៅអ្វីដែលគាត់បានដឹងបន្ទាប់មកគិតទប់តាក់តងនឹងវត្ថុច្នៃប្រឌិតដែលគាត់កំពុងតែធ្វើវារហូតដល់គំនិតដែលមិនដឹងពីមុនមកតាក់តងនឹងវត្ថុច្នៃប្រឌិតនោះចាប់ផ្ដើមលេចឡើងក្នុងខួរក្បាលរបស់គាត់មានពេលមួយនោះគំនិតទាំងអស់នោះលេចឡើងយ៉ាងលឿនរហូតដល់គាត់ត្រូវអង្គុយសរសេរមិនឈប់អស់រយៈពេល73ម៉ោងនៅពេលគំនិតនោះអស់គាត់បានអង្គុយអានអ្វីដែលគាត់បានសរសេរគាត់ប្រទះឃើញថាមានការពន្យល់យ៉ាងអត់ល្អន់ពីគោលគំនិតមួយដែលមិនដូចគ្នានឹងអ្វីដែលគាត់ធ្លាប់ដឹងនៅក្នុងពិភពវិទ្យាសាស្ត្រនៅក្នុងនោះលើពីនេះចម្លើយដ៏សំខាន់សម្រាប់បញ្ហាដែលគាត់នៅគិតមិនចេញក៏មាននៅក្នុងសំណេរនោះដែរលោកបណ្ឌិតកេតបានចុះបញ្ជីកម្មសិទ្ធិបញ្ញានៅវត្ថុប្រឌិតជាង200ប្រភេទដោយវិធីសាស្ត្រនេះឯង22ដុល្លារសមត្ថភាពក្នុងការស្វែងរកហេតុផលពេលខ្លះអាចមិនត្រឹមត្រូវព្រោះភាគច្រើនមានបទពិសោធន៍ជាគ្រឿងនាំផ្លូវហើយមិនមែនឲ្យតែចំណេះបានពីបទពិសោធន៍សិតតែត្រឹមត្រូវទាំងអស់នោះទេគំនិតដែលបានពីការគិតច្នៃប្រឌិតអាចជឿជាក់បានច្រើនជាងដោយហេតុថាវាបានពីប្រភពដែលគួរជឿជាក់ពោះជាសមត្ថភាពក្នុងការស្វែងរកហេតុផលដែលសមត្ថភាពនេះមិនអាចឆោងដល់ភាពខុសគ្នាដ៏សំខាន់រវាងអច្ឆរិយៈបុគ្គលនិងអ្នកច្នៃប្រឌិតគំនិតឆ្លាតគឺអច្ឆរិយៈបុគ្គលធ្វើការដោយប្រើគំនិតស្រមៃបែបច្នៃប្រឌិតចំណែកពួកគំនិតឆ្លាតមិនដែលស្គាល់កម្លាំងនេះទេអ្នកប្រឌិតនឹងប្រើប្រយោជន៍ពីគំនិតស្រមៃដែលគេបង្កើតឡើងនឹងដោយគំនិតស្រមៃបែបច្នៃប្រឌិតក្នុងការងាររបស់គេ23ដុល្លារអ្នកប្រឌិតឬអច្ឆរិយៈបុគ្គលនឹងប្រើការងារដោយការរៀបចំនិងប្រមូលផ្ដុំគំនិតឬគោលការណ៍ទាំងអស់ដែលបានពីបទពិសោធន៍ចំណែកសមត្ថភាពក្នុងការស្វែងរកហេតុផលប្រសិនបើជំនាញដឹងដែលសន្សំបានមិនគ្រប់គ្រាន់សម្រាប់ការងារច្នៃប្រឌិតគេនឹងអាស្រ័យជំនាញដឹងដែលបានពីសមត្ថភាពក្នុងការគិតស្រមៃបែបច្នៃប្រឌិតក្នុងការប្រើប្រាស់នោះមនុស្សម្នាក់ៗមានវិធីប្រើមិនដូចគ្នាទេប៉ុន្តែអាចសរុបសារៈសំខាន់នៃការប្រើប្រាស់ដូចតទៅនេះ1អ្នកនោះនឹងជំរុញគំនិតដោយវិធីសាស្ត្រទាំង10ដែលបានពោលរួចមកហើយឬដោយវិធីផ្សេងៗទៀតតាមការជ្រើសរើសរបស់គេដើម្បីឲ្យការរំញោចខ្លាំងជាងធម្មតា2ស្មឹងស្មាតចំពោះផ្នែកនៃវត្ថុប្រឌិតដែលដឹងរួចទៅហើយផ្នែកដែលសាងរួចហើយបង្កើតជារូបភាពទាំងមូលនៃវត្ថុដែលមិនទាន់ដឹងផ្នែកដែលមិនទាន់សាងរួចនៅក្នុងខួរក្បាលរួចគិតដល់រូបភាពនោះរហូតដល់អក្យសម្បញ្ញៈចូលមកធ្វើការជំនួសវិញបន្ទាប់ពីនោះធ្វើចិត្តឲ្យទទេស្អាតកំចាត់គំនិតគ្រប់យ៉ាងចោលដើម្បីរងចាំចម្លើយដែលនឹងលេចឡើងមកពេលខ្លះយើងទទួលបានលទ្ធផលជាក់លាក់ភ្លាមភ្លាមពេលខ្លះទទួលបានលទ្ធផលអវិជ្ជមានទាំងនេះអាស្រ័យលើវិវត្តនីយការរបស់វិញ្ញាណទី6ឬសមត្ថភាពក្នុងការគិតច្នៃប្រឌិតថាតើវាស្ថិតនៅកម្រិតណា24ដុល្លារមានផុសតាំងដែលគួរឲ្យជឿជាច្រើនបង្ហាញថាសមត្ថភាពក្នុងការគិតស្រមៃបែបច្នៃប្រឌិតមានពិតប្រាកដមែនផុសតាំងទាំងនេះបានពីការវិភាគអ្នកដែលខ្លាចទៅជាអ្នកទឹកនំដោយពួកគេទាំងនេះមិនសូវបានសិក្សាខ្ពង់ខ្ពស់ពីមុនមកទេលោកប្រធានាធិបតីលីនខូលជាអ្នកទឹកនំដ៏អស្ចារ្យដែលគេស្គាល់ច្បាស់លឹកថាគាត់មានភាពអស្ចារ្យដោយសារការរកឃើញនិងប្រើសមត្ថភាពក្នុងការគិតស្រមៃបែបច្នៃប្រឌិតរបស់ខ្លួនគាត់បានជួបនឹងប្រើសមត្ថភាពនេះដោយកម្លាំងជំរុញពីសេចក្តីស្រឡាញ់ដែលគាត់ទទួលបានបន្ទាប់ពីជួបជាមួយ
Ann Rutledge ហើយនេះជាបំណុលមួយដ៏សំខាន់បំផុតក្នុងការសិក្សាប្រភពនៃអច្ឆរិយភាព25ដុល្លារការផ្លិតផ្លឿននឹងរឿងផ្លូវភេទហួសហេតុមានអន្តរាយស្មើនឹងការផ្លិតផ្លឿនក្នុងការផឹកស៊ីដែរយុគសម័យដែលយើងរស់នៅរាប់ចាប់ពីសង្គ្រាមលោកមកជាសម័យកាលដែលមនុស្សយើងម្នាក់ៗផ្លិតផ្លឿននឹងផឹកភេទភាពងប់ងល់នេះអាចជាមូលហេតុដែលធ្វើឲ្យពិភពលោកយើងខ្វះការដឹកនាំដែលអស្ចារ្យព្រោះអ្នកដែលងប់ងល់នឹងផ្លូវភេទនឹងមិនមានពេលវេលាគ្រប់គ្រាន់ក្នុងការទទួលបានកម្លាំងពីគំនិតច្នៃប្រឌិតនៅពេលវាលេចឡើងបានទេមនុស្សជាសភាវៈរស់តែមួយនៅលើលោកនេះដែលអាចជំទាស់វត្ថុបំណងរបស់ធម្មជាតិក្នុងរឿងផ្លូវភេទបានផ្ទុយពីសត្វគ្រប់ប្រភេទផ្សេងទៀតដែលឲ្យធម្មជាតិជាអ្នកចាប់ចែងរឿងផ្លូវភេទនេះដោយមានតម្រូវការផ្លូវភេទទៅតាមរដូវរបស់វាតែប៉ុណ្ណោះខណៈពេលដែលមនុស្សគ្មានរដូវទេមនុស្សឆ្លាតដឹងច្បាស់ថាការបង្កើនភាពសប្បាយដល់ខ្លួនឯងហួសហេតុដោយផឹកសូដានិងគ្រឿងញៀនគឺជាការមិនចេះទប់អារម្មណ៍ហើយនៅទីបំផុតវានឹងបំផ្លាញអវយវៈសំខាន់ក្នុងរាងកាយព្រមទាំងទឹកខួរក្បាលទៀតផងទោះជាយ៉ាងណាក៏ដោយមិនមែនមនុស្សគ្រប់គ្នាមិនដឹងថាការមិនចេះទប់អារម្មណ៍ក្នុងការប្រព្រឹត្តផ្លូវភេទវាអាចខ្លាយជាទម្លាប់អន្តរាយដែលនឹងបំផ្លាញគំនិតច្នៃប្រឌិតរបស់យើងបានប្រៀបដូចជាគ្រឿងញៀនស្រា26ដុល្លារគំនិតរបស់មនុស្សនឹងមានប្រតិកម្មចំពោះវត្ថុជំរុញហើយកម្លាំងជំរុញមួយក្នុងចំណោមកម្លាំងជំរុញដ៏មានឥទ្ធិពលបំផុតគឺអារម្មណ៍ផ្លូវភេទប៉ុន្តែនៅពេលបានទទួលការគ្រប់គ្រងនិងផ្លាស់ប្ដូរសភាពកម្លាំងជំរុញផ្លូវភេទនឹងអាចធ្វើឲ្យគំនិតរបស់មនុស្សកាន់តែរីកចម្រើនធ្វើឲ្យពួកគេអាចដោះស្រាយក្តីកង្វល់និងភាពរសេររសោបផ្សេងៗដែលរារាំងពួកគេបានតែគួរឲ្យសោកស្ដាយព្រោះមានភាពអច្ឆរិយៈបុគ្គលប៉ុណ្ណោះដែលអាចរកឃើញការពិតនេះខណៈពេលដែលអ្នកផ្សេងព្រមចុះចាញ់កម្លាំងបណ្ដេញខាងផ្លូវភេទដោយមិនដឹងពីការពិតដ៏អស្ចារ្យនៅក្នុងផ្លូវភេទនោះហើយការពិតនោះគឺអ្នកផ្សេងទៀតដែលនិយាយមកនេះមានចំនួនច្រើនជាងបើប្រៀបធៀបជាមួយនឹងចំនួនអច្ឆរិយៈបុគ្គលដែលមានចំនួនតិចតួចនោះ27ដុល្លារផ្លូវឆ្ពោះទៅរកភាពអច្ឆរិយៈរួមមានការវិវត្តការគ្រប់គ្រងការប្រើអារម្មណ៍ផ្លូវភេទសេចក្តីស្រឡាញ់និងគំនិតរវើរវាយវិធីសាស្ត្រទាំងនេះអាចសរុបត្រួសត្រាព្យាយាមដូចតទៅព្យាយាមធ្វើឲ្យអារម្មណ៍ទាំងអស់នេះមកគ្របសង្កត់លើគំនិតហើយព្យាយាមកម្ចាត់អារម្មណ៍ដែលជាអន្តរាយទាំងពួងចោលចូលចងចាំថាអារម្មណ៍ការគិតជាសភាវៈដែលកើតចេញពីទម្លាប់ហើយវានឹងរីកចម្រើនដោយការបញ្ចុះគំនិតគ្រឹះចូលទៅកម្លាំងនៃការតាំងចិត្តពិតប្រាកដអាចធ្វើឲ្យយើងមិនឈប់អារម្មណ៍ណាមួយនិងគ្រប់គ្រងអារម្មណ៍មួយផ្សេងទៀតជំនួសវិញការគ្រប់គ្រងអារម្មណ៍ការគិតដោយកម្លាំងតាំងចិត្តពិតប្រាកដមិនមែនជារឿងពិបាកទេវានឹងចេញពីភាពមានះមានរាថយនិងភាពស្មអាចកំបាំងនៃការគ្រប់គ្រងអាស្រ័យលើការយល់ពីវិធីសាស្ត្រផ្លាស់ប្ដូរសភាពពេលណាក៏ដោយដែលអារម្មណ៍អវិជ្ជមានផុសឡើងក្នុងគំនិតយើងអាចប្ដូរវាទៅជាអារម្មណ៍វិជ្ជមានឬបែបឆ្នៃប្រឌិតដោយគ្រាន់តែផ្លាស់ប្ដូរគំនិតប៉ុណ្ណោះ28ដុល្លារធម្មពលផ្លូវភេទជាធម្មពលបែបឆ្នៃប្រឌិតរបស់អច្ឆរិយៈបុគ្គលគ្រប់រូបអ្នកដឹកនាំអ្នកបង្កើតឬសិល្បករដ៏អស្ចារ្យសិតតែមានកម្លាំងជំរុញផ្លូវភេទនេះទាំងអស់ប៉ុន្តែប្រហែលជាគ្មាននរណាម្នាក់យល់ខុសពីពំនោខាងលើថាអ្នកឆ្លក់នឹងផ្លូវភេទជាអច្ឆរិយៈបុគ្គលនោះទេមនុស្សអាចសម្រេចភាពអច្ឆរិយៈបានលុះត្រាតែនឹងប្រសិនបើបានជំរុញអារម្មណ៍ការគិតរបស់ខ្លួនឲ្យទទួលបានប្រយោជន៍ផ្សេងផ្សេងដែលមានតាមរយៈសមត្ថភាពក្នុងការគិតស្រមៃបែបឆ្នៃប្រឌិតហើយវត្ថុជំរុញដ៏សំខាន់បំផុតដែលជួយពលឿនការបង្កើតរលកផ្សេងផ្សេងគឺជាធម្មពលផ្លូវភេទនេះឯងប៉ុន្តែការមានកម្លាំងទាំងនេះមិនទាន់គ្រប់គ្រាន់ក្នុងការធ្វើឲ្យក្លាយជាអច្ឆរិយៈបុគ្គលបានទេវាត្រូវតែទទួលបានការផ្លាស់ប្ដូរសភាពពីកម្លាំងនៃសេចក្តីប្រាថ្នាផ្លូវភេទឲ្យក្លាយជាសេចក្តីប្រាថ្នានៅអំពើផ្សេងជាមុនសិនមុននឹងវាលើកស្ទួយបុគ្គលណាមួយឈ្មោះទៅរកភាពអច្ឆរិយៈទោះជាយ៉ាងណាក៏ដោយមនុស្សភាគច្រើនមិនអាចឈ្មោះទៅរកភាពអច្ឆរិយៈបានទេតែកម្លាំងប្រាថ្នាផ្លូវភេទបែរជាធ្វើឲ្យពួកគេធ្លាក់ខ្លួនរហូតដល់ស្ថិតក្នុងស្ថានភាពមួយដូចសត្វដែលរឆានទៅវិញ29ដុល្លារភាគតិចណាស់ដែលមនុស្សយើងនឹងទទួលបានជោគជ័យមុនអាយុ40ឆ្នាំយោងតាមវិភាគលើមនុស្សជាង 25,000 នាក់ធ្វើឲ្យខ្ញុំបានដឹងថាអ្នកដែលទទួលបានជោគជ័យមុនអាយុ40ឆ្នាំមានតិចណាស់
ហើយភាគច្រើនសមត្ថភាពរបស់ពួកគេមិនសូវរីកចម្រើនទេរហូតដល់ពួកគេមានអាយុ50ឆ្នាំការប៉ັດទាំងនេះប៉ັດជាផ្លែកណាស់ទៅធ្វើឲ្យខ្ញុំចាំបាច់ត្រូវសិក្សារកមូលហេតុដែលផ្ចិតផ្ចង់ជាទីបំផុតនឹងបានចំណាយពេលអស់12ឆ្នាំការសិក្សានេះបានបង្ហាញឲ្យឃើញពីការប៉ັດថាមូលហេតុសំខាន់ដែលមនុស្សភាគច្រើនមិនទទួលបានជោគជ័យមុនអាយុ40ដល់50ឆ្នាំនោះក៏ព្រោះនានាការនៃការប្រើធម្មពលបណ្ដាច់បណ្ដោយទៅតាមអារម្មណ៍ផ្លូវភេទហើយបញ្ចេញតាមផ្លូវកាយច្រើនពួកដែលមនុស្សភាគច្រើនមិនធ្លាប់បានដឹងថាកម្លាំងជំរុញផ្លូវភេទមានប្រយោជន៍ផ្សេងដែលសំខាន់ជាងការសម្ដែងជាងតាមរយៈរាងកាយអ្នកដែលបានជួបប្រទះការប៉ັດនេះភាគច្រើននឹងបានជួបកម្លាំងដែលខំចំណាយពេលអស់ជាច្រើនឆ្នាំខណៈពេលដែលធម្មពលផ្លូវភេទស្ថិតនៅក្នុងកម្រិតមួយដ៏ខ្ពស់បំផុតគឺមុនអាយុ45ដល់50ឆ្នាំប៉ុន្តែការរកឃើញនេះច្រើនតែទទួលបានលទ្ធផលជាទីគាប់ចិត្តជីវិតមុនអាយុ40ឆ្នាំឬពេលខ្លះអាចបន្តពីនេះរបស់មនុស្សភាគច្រើននឹងបង្ហាញឲ្យឃើញពីការប្រើធម្មពលផ្លូវភេទជាបន្តបន្ទាប់ប្រសិនបើការសម្ដែងចេញនៅធម្មពលនេះត្រូវបានបង្វែរទៅកាន់ទិសដៅផ្សេងហើយនោះនឹងមានប្រយោជន៍ច្រើនជាងប៉ុន្តែអារម្មណ៍ដ៏សុខដុមនិងកម្លាំងនេះត្រូវបានសាបព្រោះរត់រតាយនៅគ្រប់ទិសទីហើយទម្លាប់នេះឯងដែលនាំឲ្យកើតជាឃ្លាមួយថា Solving the world 30ដុល្លារសេចក្តីប្រាថ្នាក្នុងការបញ្ចេញអារម្មណ៍ផ្លូវភេទជាសេចក្តីប្រាថ្នាដ៏ខ្លាំងក្លានិងមានកម្លាំងជំរុញខ្លាំងបំផុតក្នុងចំណោមអារម្មណ៍ទាំងអស់របស់មនុស្សដោយហេតុផលនេះហើយនៅពេលកម្លាំងនេះត្រូវបានគ្រប់គ្រងនិងផ្លាស់ប្ដូរសភាពជាការសម្ដែងចេញដតីក្រៅពីការបន្ធូរចេញខាងរាងកាយហើយនោះតើវាអាចនាំបុគ្គលនោះទៅរកភាពអច្ឆរិយៈបានធម្មជាតិបានត្រៀមរួចជាស្រេចដើម្បីឲ្យមនុស្សអាចជំរុញអារម្មណ៍ថាការគិតដើម្បីឲ្យពួកគេអាចបញ្ជូនរលកដែលអាចផ្លាស់ប្ដូរគំនិតដ៏សុខដុមនិងក្រត់ក្រៀតដែលមនុស្សមិនដឹងថាបានមកពីណាឲ្យប្រកាសនោះទេហើយរហូតមកដល់ពេលនេះនៅមិនទាន់មានកម្លាំងជំរុញណាមួយដែលអាចជំនួសកម្លាំងជំរុញធម្មជាតិដ៏គួរជាទីគាប់ចិត្តនោះបាននៅឡើយទេពិភពលោកនឹងជោគវាសនានៃអច្ឆរិយធម៌របស់ពិភពលោកត្រូវបានកំណត់និងគ្រប់គ្រងដោយអារម្មណ៍នៃការគិតរបស់មនុស្សអំពើរបស់មនុស្សมันបានស្ថិតនៅក្រោមហេតុផលដូចដែលស្ថិតនៅក្រោមអារម្មណ៍ទីហើយសមត្ថភាពក្នុងការច្នៃប្រឌិតក៏ត្រូវកំណត់ឲ្យធ្វើការងារដោយអារម្មណ៍មិនមែនដោយហេតុផលដ៏ត្រជាក់ដូចគ្នាដែរអារម្មណ៍ដ៏មានធម៌ពលបំផុតរបស់មនុស្សគឺអារម្មណ៍ផ្លូវភេទទោះបីជាមានវត្ថុជំរុញអារម្មណ៍ការនឹកគិតជាច្រើនផ្សេងទៀតប៉ុន្តែมันមានអារម្មណ៍ណាឬសំបីតែអារម្មណ៍ទាំងអស់បូករួមគ្នាក៏មិនអាចធៀបស្មើនឹងអាកម្លាំងចលកររបស់អារម្មណ៍នេះបានដែរ31ដុល្លារគ្មានវិធីសាស្ត្រណាអាចឈានទៅរកភាពអច្ឆរិយៈបានក្រៅពីការព្យាយាមរបស់ខ្លួនឡើយមនុស្សម្នាក់អាចសម្រេចបានជោគជ័យដ៏ធំធេងផ្នែកហិរញ្ញវត្ថុឬពាណិជ្ជកម្មដោយកម្លាំងរុញច្រាននៃធម្មពលផ្លូវភេទតាមយ៉ាងប៉ុណ្ណោះប៉ុន្តែប្រវត្តិសាស្ត្រមានភស្តុតាងជាច្រើនបង្ហាញថាអ្នកនោះនៅមានលក្ខណៈខ្លះដែលអាចក្លន់យកសមត្ថភាពក្នុងការរក្សាទុកឬសេចក្តីសុខនិងទ្រព្យសម្បត្តិរបស់គេអារម្មណ៍ស្រឡាញ់និងនាំសមត្ថភាពផ្នែកសិល្បៈនិងសោភ័ណវិជ្ជារបស់មនុស្សចេញមកក្រៅនិងអភិវឌ្ឍឲ្យកាន់តែប្រសើរឡើងសេចក្តីស្រឡាញ់និងផ្ដិតទុកក្នុងដួងចិត្តគ្រប់ដួងទោះបីជាភ្លើងនោះឆេះអស់ទៅតាមពេលវេលានិងស្ថានភាពយូរហើយក៏ដោយគ្មានអ្វីឲ្យសង្ស័យឡើយថាសេចក្តីស្រឡាញ់ជាបទពិសោធន៍ធំធេងបំផុតសេចក្តីស្រឡាញ់នាំយើងឆ្ពោះទៅរកភាពតែមួយជាមួយនឹងភាពវៃឆ្លាតគ្មានដែនកំណត់ហើយការបើផ្សំគុំចូលជាមួយនឹងអារម្មណ៍រវើរវាយនិងអារម្មណ៍ផ្លូវភេទអាចនាំទៅរកកម្លាំងច្នៃប្រឌិតដ៏ខ្ពង់ខ្ពស់អារម្មណ៍ស្រឡាញ់អារម្មណ៍ផ្លូវភេទនិងអារម្មណ៍រវើរវាយគឺជាជ្រុងទាំង3ក្នុងការបង្កើតជោគជ័យនៃអច្ឆរិយភាពដែលស្ថិតនៅជានិរន្តរ៍ធម្មជាតិមិនអាចបង្កើតភាពអច្ឆរិយៈពីកម្លាំងផ្សេងក្រៅពីនេះបានឡើយ